Panda. I got broads in Atlanta. Just to me in the family. Credit cards and the scammers. Hitting the licks in the band. Legacies. ឥឡូវថ្ងៃនេះបងមានរឿងពិសេសមួយថ្ងៃនេះនិយាយរួមទៅគឺតាំងពីដើមមកបងអត់ដែរ unboxing ទេប៉ុន្តែថ្ងៃនេះមានប្រអប់បាទនេះតែកញ្ចប់កាដូពិសេសមួយពី club Battle Visa Car អញ្ចឹងទៅទៀតចាំបងបាន unboxing ឲ្យអ្នកនរគ្នាមើលថាតើនៅក្នុងនោះមានស្អីខ្លះអត់ទេអត់ជេថ្ងៃនេះអត់ជេពួកហ្នឹងគេហៅថា Super Sunday បងអត់ជេយ៉ាបងចកជេអាណែតមួយយ៉ានេះវៃហ្អែងចេះនាំអញជេអញ្ចឹងហ្អែងសួស្ដីប្រូវិជ្ជាគ្រីស្ទៀណូសួស្ដីប្រូស្មីហៅលោកបងចកហៅឈ្មោះខ្ញុំមួយម៉ែអាស្មីសួស្ដីស្រីនិចយ៉ាហេថេងថាកដោអីដែរបងចាំតិចសិនហេថេងប្រូថេងឯងចាំមើលតិចបងបើកហើយបង unboxing ឲ្យមើលទាំងអស់គ្នាតើតើក្នុងនឹងមានស្អីបងចកញ៉ាំប៊ីជេហើយនៅហើយមិញអស់អស់មួយបងមើលបាល់មួយក្រុមឈៀរបស់វិសាខា Blue Berry ហើយនឹងបងប្រុសវិសាបងលីឡាយទូស្រីក្មួយស្រីភូងសូម៉ាឡែនទូស្រីសូទីបងអាវលយឯងពីណាខ្លះបានមើលបាល់ខ្មែរប្រហែលជាចាប់អារម្មណ៍ថាអាវហ្នឹងបងពាក់នេះហើយណាដឹងថាក្លឹបបាល់ទាត់ណាពាក់ឲ្យមិញនឹងបាទសួស្ដីបងស្រីលីដាលើកដៃថ្មីព្រះមួយបងសូមអាវវិសាខាមួយមកបានអត់បានសួស្ដីអាចែននេះវាយសាច់នៅបងអានេះវៃសួស្ដីប្រូលីនណែម៉ៃសកុនមកហើយណែមិនគូបង្កេតចាញ់សោះបងឯងថាមិនគូបង្កេតចាញ់សោះហើយខ្ញុំនេះមិនគូវិសាខាស្មើសោះមិនចឹងបងលីឡាទោទាជាមួយគាត់មិនសោះមិញទៅសោះវីដេអូទៀតខ្ញុំថា2-1ខ្ញុំថាវិសាខា2តប1ហើយបងប្រុសលីឡាគាត់ថាវិសាខា3តប0តែលទ្ធផលចុងក្រោយគឺ0ស្មើលោកស្រីតៃចាបងសុំ3គូមក3គូបងឲ្យអាតេលីវើពូលហើយនិងគ្រីស្តាល់ហេឡូមីស្ទ័រ8ឆយមកឈ្មោះឡូវអើយអា8អើអា8យ៉ាអា8សុំ2គូមកបងលីវើពូលគ្រីស្តាល់អបងចង់តាមបងចង់បានលុយស៊ីកាទៀវគឺ3កុំ3កាពីហេឡូសមត្ថអេខ្ញុំឆ្ងល់មកកូនឯងគេអានខមមិនមិនតន់តន់ក៏តាំងខឹងអីណាណៃកូនឯងខ្ញុំប្រាប់ឲ្យឥឡូវសួរមែនតើរៀលម៉ាឌ្រីតជាមួយអាតេមកកូនឯងយកមួយណាឥឡូវសួរសិនរៀលនឹងអាតេសួរអាគូនឹងហើយចាំទៅសួរអាមកគូទៀតមែនយូមួយមែនទេឥឡូវសួរសិនរៀលម៉ាឌ្រីតមួយអាតេមកងាយយកមួយណាឥឡូវសួរសិនអញយកតែបាយសកុនយកមួយណាយកមួយនឹងប្រឆាំងប្រឆាំងបាទឥឡូវនិយាយមកឥឡូវបងប្អូនយើង 2K ឥឡូវគាត់ចាំមើលការសម្រាប់ចិត្តរបស់ម៉ៃសកុនតើម៉ៃសកុនគាត់យកក្រុមមួយណាមានអាតេជាមួយនឹងរៀលម៉ាឌ្រីតហើយមែនយូជាមួយនឹងណែជាមួយនឹងម៉េសស៊ីយប់នេះគេហៅថាសត្វជំនប់ Derby ធំធំហើយបើថ្ងៃ Super Sunday យប់ហ្នឹងឈប់បថយសម្លេងបន្តិចរៀលម៉ាឌ្រីតហើយផ្លូវក្នុងថាអញ្ចឹងអាយ៉ាអូខេឥឡូវខ្ញុំភីនខមមិនម៉ៃសកុនមួយសិនឥឡូវខ្ញុំភីនខមមិនម៉ៃសកុនមួយសិនឥឡូវមានបងប្អូនទាំងអស់គ្នាជាសាក់សិយ 2K ណែឥឡូវបងភីនខមមិននៅលើហ្នឹងខាងក្រោមនេះម៉ៃសកុនគាត់ជ្រើសរើសគាត់ថាគាត់យករៀលម៉ាឌ្រីតគាត់ថាផ្លូវក្នុងឲ្យគាត់យករៀលម៉ាឌ្រីតអូខេឥឡូវខ្ញុំសុំមួយទៀតបងម៉ែនយូមួយម៉ែនធីបងឲ្យយកមួយណាមកសម្រាប់ចិត្តមកបងម៉ៃសកុនលឿនកុំត្រេមត្រមលឿនឥឡូវយើងបានមកគូហើយណាឥឡូវយើងបានមកគូហើយបងម៉ៃសកុនគាត់យករៀលម៉ាឌ្រីតហើយមកគូទៀតមើលឥឡូវម៉ែនធីជាមួយនឹងម៉ែនយូយកមួយណាហ្នឹងហើយបងណាកាល្អមែនខ្ញុំមើលបានប្រហែលជា10នាទីជាងដែរឯណាមកមួយទៀតមើលអង្គត់នៅលើឡើងគេចាំហ្នឹងជួចុយម៉ាយហ៎វៃអានជេបាល់គេឡើងហើយអាគេចាំហ្នឹងធ្វើរកពីអាហុយវាលំអាយបានអាចទៅខឹងអាហុយហ៎អាយយកក្បាលឡើងហើយទូស្ដីដុលសៅជីវ័នមែនធីលរៀលម៉ាឌ្រីតអាយ៉ាតៃចាគួយឯងយកត្រូវមួយពូអាឡូច្រែន
តែពួតបានយេរៀលទេមួយអើយស្ដាយជន់មកគ្នានេះមកហើយមែនទីពេញបៃដងអាយ៉ានេះឥឡូវយើងដឹងចម្លើយឥឡូវយើងកាត់អាមាញ់សិនឥឡូវគូរៀលម៉ាឌ្រីតមួយអាទេម៉ៃសគុនក៏យករៀលម៉ាឌ្រីតហើយជំនួប Derby Manchester នេះឥឡូវគាត់សម្រាប់ចិនណែលោកបងភីនក៏មើលខាងក្រោយគាត់យកមែនសិទ្ធីចុយម៉ៃសគុនយកដូចអានទាំងពីរដែរហ៎អាឡូម៉ៃសគុនអាចយករៀលម៉ាឌ្រីតខ្ញុំយកអាទេហើយបើម៉ៃសគុនអាចយកមែនទីខ្ញុំយកមែនយូខ្ញុំលេងប្រឆាំងអញ្ចឹងវិញឥឡូវលេងប្រឆាំងអញ្ចឹងវិញឥឡូវបងប្អូនទាំងអស់គ្នាជិត 3K ណាជាសាក់សីបាទឥឡូវយើងដឹងហើយថាការសម្រេចចិត្តរបស់ម៉ៃសគុនបាទគាត់យករៀលម៉ាឌ្រីត1ហើយនឹងមែនសិទ្ធី2ចាំមកម៉ៃសគុនម៉ោង10ជួបគ្នាណាម៉ោង10ជួបគ្នារៀលម៉ាឌ្រីតលេងម៉ោង10 15នាទីហើយម៉ោង 11:30 នាទីជំនួប Derby Manchester ហ្នឹងមែនយូប៉ាស់មែនសិទ្ធីជំនឿគឺដឹងតែក៏ក្រាកអីហើយស៊ូមួយទៀតបងប្អូនចង់ឲ្យខ្ញុំនិយាយគូអីឥឡូវស៊ូចិត្តហ្មងណាស៊ូអារម្មណ៍ស៊ូការសម្រេចចិត្តចុងក្រោយហ្មងថ្មីត្បិតតែនៅក្នុងការវិភាគនៅក្នុង FPL Soccer គេបានដាក់មកឲ្យខ្ញុំនិយាយគូមែនទីមួយមែនយូប៉ុន្តែខ្ញុំសម្រេចចិត្តបានន័យថាយើងធ្វើសំឡេងការបោះឆ្នោតយើងយកមតិភាគច្រើនថាឥឡូវគ្រប់ត្រួតខ្ញុំនិយាយគូអីមកចាប់ដើមហើយបន្តិចទៀតនេះខ្ញុំនឹងបើកកាដូពិសេសដែលទទួលបានក្តៅក្តៅបើមិញមិញពីក្លឹបបាល់ទាត់ពីសាខាយើងធ្វើការ unboxing របស់គ្នាតើនៅក្នុងប្រអប់ហ្នឹងមានអ្វីខ្លះណាឈិតកុំទាន់រឿងជេររឿងអីអាបកាច់បាទអូកុំទាន់អាបងកុំទាន់រឿងជេរបងប៉ងធ្វើបជាបានន័យថាស្ៀបស្ទងមតិសិននិយាយគូណាឥឡូវរៀលមួយរៀលមួយហើយរៀលមួយហើយមែនយូមួយស្មើគ្នាណារៀលពីរបងសង្ស័យតែចង់ឲ្យនិយាយរៀលមួយអាទេទេមើលទៅចង់ឲ្យនិយាយ Manchester Derby ខ្ញុំចេះតែចង់ទាំងពីរណែឧស្សាហ៍អើយប៉ុន្តែឥឡូវវាលៃពេលពុកវាអត់កើតទេបើនិយាយបានមកតង់និយាយណាចាក់ជេអាសង្ហាមួយមើលជប់សិនមកគុនជប់សិនឥឡូវនៃការបោះឆ្នោតយើងគាត់ទៅស្ទាបស្ទងគឺចង់ឲ្យនិយាយរឿងច្រើនឥឡូវចេះហ្វៃតបតទៅពេលវេលាវិគីគ្នាដោយសាររៀលប៉ះអាតេម៉ោង10 15នាទីហើយមែនទីប៉ះមែនយូម៉ោង11កន្លះឥឡូវសុកចិត្តថាឆ្លៀតទៅនិយាយម៉ែនិយាយរៀលមកតង់ឲ្យតបាននិយាយរៀលមកតង់អូខេទេនិយាយរៀលមកតង់ឲ្យដកតាំងទី2ឲ្យអារកនិយាយឲ្យបងខ្ញុំហក់មកនិយាយមែនទីមួយមែនយូវិញទោះតែអញ្ចឹងបានទាំង2សោកចិត្តតែចោលតាំងទី2ចុះឥឡូវយើងសម្រាប់អញ្ចឹងណាអូនិយាយរួមទៅគឺយុគនេះគឺពិសេសពិសាលណាវាបូករួមជាមួយនឹងការបើករដូវកាលថ្មីនៃលីគកំពូលកម្ពុជាផងយើងឃើញថាក្លឹបបាល់ទាត់ធំធំនៅកម្ពុជាយើងចាប់ផ្ដើមការប្រកួតប៉ុន្តែលទ្ធផលគឺបញ្ចប់ហើយជាក់ស្ដែងដូចជាថ្ងៃមិញអញ្ចឹងក្រុមម្ចាស់ផ្ទះបឹងកេតលទ្ធផល 1-0 ហើយក៏លេងមកមើលក្រុមម្ចាស់ដី Prince Stadium ក្លឹបបាល់ទាត់វិសាខាគឺបានត្រឹមតែលទ្ធផល 0 ស្មើទេបើជាមួយនឹងក្លឹបបាល់ទាត់ក្រសួងការពារជាតិបាទឬក៏សមាគមកងយុទ្ធពលកែប្រដាប់ពលមិននេះបានន័យថាការប្រកួតថ្ងៃបើកឆាកសប្តាហ៍ទី1នៅក្របខ័ណ្ឌបាល់ទាត់ជាតិរបស់យើងនឹងគឺមានក្រុមខ្លាំងខ្លាំងបាទជាច្រើនបានប្រកួតប្រជែងហើយបានបង្ហាញសមត្ថភាពកីឡាករដែលក្លឹបនីមួយៗបានទិញចូលដើម្បីត្រៀមប្រកួតប្រជែងនៅក្នុងបាល់ទាត់ជាតិបាទយ៉ាងណាមិញយើងឃើញថារដូវកាលថ្មីនេះគឺបាទក្រុមធំធំបាទគឺមានការនាំចូលកីឡាករច្រើនហើយថ្ងៃនេះបាទខ្ញុំក៏អរគុណដែរទៅដល់ក្លឹបបាល់ទាត់វិសាខាដែលបានជូនកាដូពិសេសមួយបាទនេះបាទគឺគាត់ផ្ញើមកហើយបាទកាដូពិសេសនេះខ្ញុំអត់ដឹងថានៅខាងក្នុងហ្នឹងគឺអត់មានអីខ្លាញ់ទេបងប្អូនខ្ញុំអត់ដឹងថាខាងក្នុងនេះមានស្អីទេបាទប៉ុន្តែក្លឹបបាទផ្ដល់ជូនបាទន័យថាពិសេសបាទមកដល់រូបខ្ញុំបាទអញ្ចឹងយើងបើកមើលទាំងអស់គ្នាថាតើខាងក្នុងនេះមានស្អីតើយើងធ្វើការបើកប្រអប់មើលបាទភ្លេងសាហាវទៅទីបាទដូចមានអារម្មណ៍ថាភ័យតិចអីតិចលុយទៅលោកតាអើយលុយទៅគ្រាន់ចុយមកលុយមកកញ្ចប់ប៉ុណ្ណេះមិនគិតមិនទៅណែបាទឥឡូវខ្ជិលកាត់ទៅស្រាយមិនបាច់ស្រាយមិនអីគឺហែកយកមកសំខាន់ណែកញ្ចប់ស្អាតទីណាបងប្អូនណែគេយកផលិតផលបាទឯតាគ្រប់ត្រួតផលិតផលកែច្នៃក្នុងស្រុកយើងគឺស្លឹកថ្នោតបាទយកមកធ្វើជាបើកញ្ចប់កាដូនេះក៏ជាការបង្ហាញឲ្យឃើញការលើកស្ទួយ
ចំពោះផលិតផលកែច្នៃក្នុងស្រុកយើងបាទនិយាយទៅគឺស្អាតមែនទែនបាទសម្រាប់ការវិចំតែឥឡូវយើងបើកបើទាំងអស់គ្នាបាទខាងនឹងខាងក្នុងនឹងមានស្អីបាទមើលទៅដូច surprise ខ្លាំងណាស់បាទមើលសិនអាយ៉ាអីណាអីណាអឺអល់បល់យូបាទអានេះគឺប្រអប់តាទេណាឥឡូវយើងដកនឹងទុកសិនបាទនេះឥឡូវយើងហូតមើលមានស្អីខ្លះបាទទី1មានហើយនេះគឺម៉ាស់អូបាទម៉ាស់បាទម៉ាស់កាពីបាទទី1មានម៉ាស់បាទមានទាំងខ្សែមានទាំងអីពាក់ទៀតបាទទី1គឺម៉ាស់បាទម៉ាស់នេះគឺបាទគេដាក់ថាអសកាត់បវីលេខ5កដានឹង K ការពិតទៅម៉ាស់នេះបានន័យថាគឺជាម៉ាស់គម្រប់ខួប5ឆ្នាំនៃការបង្កើតក្លឹបបាល់ទាត់វិសាខាបាទមិនអញ្ចឹងទេបងបាទព្រោះថាក្លឹបបាល់ទាត់វិសាខានឹងគឺបង្កើតឡើងនៅឆ្នាំ2016ពោលគឺមានអាយុកាល5ឆ្នាំគត់បាទនេះបាទម៉ាស់នៃក្លឹបបាល់ទាត់បាទគាត់ភ្ជាប់ជាមួយនឹងកញ្ចប់បដូរមិញឥឡូវយើងទុកម្លាយសិនថាមានស្អីបន្តទៀតបាទមានម៉ាស់2បងប្អូនបាទនេះមិញម៉ាស់1ឥឡូវម៉ាស់2បាទម៉ាស់នឹងគឺដូចគ្នាទេបាទហើយទី2ហ្នឹងគឺប្រអប់អញ្ចឹងប្រអប់ស្អីអញ្ចឹងបងអាហ្នឹងបើអីគេគ្រូខាទៅបងបើមើលអត់ដែរមានអានេះដូចជាទឹកបាទឈប់ខ្ញុំអត់ទាន់ដឹងថាប្រអប់នឹងជាប្រអប់ស្អីទេពួកទៅនឹងបាក់អត់ទាន់ដឹងថាស្អីទេបាទនេះគឺជាប្រអប់ទឹកអកលលាងដៃបាទន័យថាក្លឹបបាល់ទាត់វិសាខាគាត់ភ្ជាប់ជាមួយនឹងកញ្ចប់មិញគឺកញ្ចប់ដែលខ្ញុំកាន់នេះមានម៉ាស់2ហើយជាមួយនឹងទឹកអកលបាទមាន logo ក្លឹបបាល់ទាត់ទៀតអូអែមនេះយើងអាចបាញ់បាទដូចសម្ដេចលោកនិយាយអញ្ចឹងថាវិធានការ3បាទដើម្បីទប់ស្កាត់ជំងឺ COVID-19 កុំឲ្យឆ្លងនោះគឺ3កុំ3ការពារបាទឈិចនិយាយទៅដូចទឹកអប់ទឹកច្រឡំថាទឹកអប់អត់ទេណាបាទគឺអកលលាងដៃបាទពីក្លឹបបាល់ទាត់វិសាខាអរគុណបាទចាំមើលមានស្អីទៀតបាទដូចជាអស់ហើយបាទហើយចុងក្រោយគេនេះគឺបាទណែថតមកបាទចុងក្រោយគេនឹងស្អីវ៉ាវបាទចុងក្រោយគេនឹងគឺបាទឈុតសំលៀកបំពាក់កីឡាមួយឈុតបាទនេះបាទនេះតែឈុតដែលខ្ញុំពាក់នេះជាមួយនឹងអាវដែលបាទក្លឹបបាល់ទាត់វិសាខាបានផ្ដល់ឲ្យបាទនេះបាទហើយមានអសរ5ឆ្នាំបាទនៅ5ឆ្នាំខាងក្រោយការពិតទៅឈុតហ្នឹងគឺក្លឹបបាល់ទាត់វិសាខាបានដាក់ឲ្យកីឡាកររបស់ខ្លួនលេងការពីថ្ងៃមិញដោយជួបប៉ះជាមួយនឹងក្លឹបបាល់ទាត់ក្រសួងការពារជាតិអញ្ចឹងបានន័យថាអាវឈុតបាទពណ៌ទឹកបិចនេះគឺជាឈុតគម្របគូ5ឆ្នាំដែលក្លឹបបានបង្កើតរយៈពេល5ឆ្នាំគត់បាទពោលគឺប្រចាំដើមដំបូងនៅឆ្នាំ2016បាទនេះអាវបាទគម្របគូ5ឆ្នាំរបស់ក្លឹបបាល់ទាត់វិសាខាបាទហើយមាននឹងខោមួយទៀតបាទនេះខោបាទខោពណ៌ទឹកបិចនិយាយទៅគឺមួយសែតហ្មងបាទនិយាយទៅគឺមួយសែតហ្មងអេអែមណាណែហើយសាច់កណាត់នឹងគឺអែមទៀតបាទគូតុងបាទដូចជាក្រុមហ៊ុន Forward បាទជាអ្នកផលិតបាទសម្លៀកបំពាក់ហ្នឹងបាទយើងមានតែប៉ុណ្ណឹងទេបាទយើងមានខោអាវបាទឈុត5ឆ្នាំគម្របគូរបស់ក្លឹបបាទទុតវិសាខាមួយឈុតបាទមានម៉ាស់2បាទមានម៉ាស់2ម៉ាស់ការពារបាទម៉ាស់នេះគឺបាទក៏មានបាយអសបាទគម្របគូរបស់ក្លឹប5ឆ្នាំដែរហើយនឹងទឹកបាទទឹកអកលលាងដៃបាទហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណទៅដល់ប្រធានក្លឹបបាទដូចជាក្រុមការងាររបស់ក្លឹបបាទទៅវិសាខាបាទដែលបានផ្ដល់កាដូពិសេសនេះបាទមកកាន់រូបខ្ញុំបាទបាទហើយជូនពរឲ្យក្លឹបបាទទៅវិសាខាកាន់តែបន្តចាក់ខុសវិស័យបាទក្នុងដំណើរជំរុញវិស័យបាល់ទាត់ជាតិបាទដើម្បីរុញច្រានកីឡាបាល់ទាត់យើងឲ្យកាន់តែរីកចម្រើនទៅខាងមុខហើយយើងក៏លើកឃើញថាបរិបទបាល់ទាត់បច្ចុប្បន្ននៅកម្ពុជាយើងនឹងក៏មានសន្ទុះបាទនៃការគ្រប់គ្រងច្រើនពួកកម្ពុជាយើងនេះគឺត្រៀមខ្លួនដើម្បីធ្វើជាម្ចាស់ផ្ទះនៅព្រឹត្តិការណ៍ SEA Games 2023ខាងមុខនេះបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណ